បាទសួស្តីបងប្អូនអ្នកគ្នាមកកាន់វីដេអូបើកប្រអប់ម៉ូទ័រឆាប Makita ដែលមានលេខកូដ GA4031 ម៉ូទ័រហ្នឹងមានទំហំផ្លែ 100 មីលីម៉ែត្រឬក៏ 4 អិញណាអូខេខាងក្នុងហ្នឹងគឺមានប័ណ្ណធានាបាទចេញពីរោងចក្រ Makita ផ្ទាល់បាទហើយមានត្រាចេញពីខាងគីសែណាអញ្ចឹងគីសែគឺជាអ្នកបាទលក់បាទឬក៏អ្នកចែកចាយបាទស្របច្បាប់នៅក្នុងប្រទេសខ្មែរយើងណាអូខេបាទនេះគឺផ្លែដែលមកជាមួយគឺទំហំ 100 មីលីម៉ែត្រផ្លែខាត់បាទដែកអ៊ីណុកណានេះគេដាក់ថាអ៊ីណុកជំនាញរបស់វាគឺអ៊ីណុកតែយើងអាចយកទៅខាត់ដែកបានណាបងប្អូនអរគ្នាហើយលេខកូដរបស់វាគឺ A80852 បាទជាលេខកូដរបស់ផ្លែមួយហ្នឹងបាទទំហំ 100 មីលីម៉ែត្រកម្រាស់6មីលីម៉ែត្រណា1លីបាទហើយ16មីលីម៉ែត្រគឺនេះខាងក្នុងនេះគឺរុនរបស់វាគឺ16មីលីម៉ែត្របាទអូខេចំនួនជុំរបស់ផ្លែនេះគឺ15300ជុំបាទ15300ជុំនេះគឺសភៅណែនាំពីការប្រើប្រាស់បាទនេះគឺក្បាំងបាទតុបនៅពេលដែលយើងកាត់ណាពេលយើងកាត់ក្បាំងហ្នឹងតុបកតិចបាទកតិចដៃកតិចអីហ្នឹងកុំឲ្យខ្ទាតមកត្រូវភ្នែកយើងណាឬក៏បាច់ផ្លែផ្សេងៗណាហើយនេះគឺបាទដៃកាន់ចំហៀងបាទអញ្ចឹងបងប្អូនអរគ្នាបាទនៅពេលដែលយើងកាត់ស្អីយើងធ្វើការដៃកាន់ចំហៀងណាក្នុងការទប់លំនឹងរបស់វាអូខេអញ្ចឹងនៅមានមួយទៀតសោដោះដូរផ្លែនេះបាទនេះបាទសោសម្រាប់ធ្វើការដោះដូរផ្លែបងប្អូនអរគ្នាតែងតែបាទប្រើវាទេដោយសារពេលខ្លះបងប្អូនអរគ្នាអាចម៉ូលដោយដៃបានតែបងប្អូនអរគ្នាបានយកវាមកប្រើរត់តែល្អដោយសារវាងាយស្រួលក្នុងការរត់ឲ្យណែនល្អក៏ដូចជាដោះនៅពេលដែលវាបាទអស់ផ្លែផ្សេងៗយើងដោះចេញមកដោយស្រួលអញ្ចឹងណាបាទអញ្ចឹងយើងមើលផ្នែក connection បាទនេះគឺ sticker បាទ sticker របស់ Makita ដែលបញ្ជាក់ពី spec របស់វាមួយចំនួនហ្នឹងណាបាទគឺមានបាទមាន100មីលីម៉ែត្រគឺទំហំផ្លែបាទទំហំផ្លែប្រើជាមួយនឹង motor ហ្នឹងគឺទំហំ100មីលីម៉ែត្រលេខកូដរបស់វាគឺ GA4031 បាទ220V គឺ motor នេះគឺប្រើភ្លើង 220V 3.4 ampere ហ្វ្រេកង់50 60Hz ហើយវាស៊ីអានុភាពគឺ 720W ណា 720W វាស៊ីអានុភាពឬក៏វាមានអានុភាព 720W ដូចគ្នាដោយសារម៉ូទ័រនេះវាមានកម្លាំង 720W ទើបវាស៊ីអានុភាព 720W ណាហើយចំនួនជុំរបស់វាគឺបាទ11000ជុំក្នុង1នាទីណា11000ជុំក្នុង1នាទីបាទហើយបងប្អូនអ្នកគ្នាត្រូវចំណាំថាបាទផ្លែដែលមានគុណភាពរួមជាមួយនឹងម៉ូទ័របាទគឺបែរថាយើងប្រើប្រាស់ទៅណាគឺវាសំស្របគ្នាគឺធ្វើមកចំនួនជុំបាទនៅលើផ្លែនេះបាទចំនួនជុំនៅលើផ្លែនេះគឺបាទធំជាងដាច់ខាតចំនួនជុំនៅលើម៉ូទ័រឥឡូវចំនួនជុំផ្លែគឺ15300បាទចំនួនជុំរបស់ម៉ូទ័រនេះ11000ណា11000ជុំអញ្ចឹងវាស័ក្តិសមគ្នាបាទធ្វើម៉េចឲ្យចំនួនជុំរបស់ផ្លែនេះធំជាងចំនួនជុំរបស់ម៉ូទ័របាទទើបការប្រើប្រាស់របស់យើងបាទសមស្របបាទអត់អាចតូចជាងទេធំជាងឬស្មើអូខេណាបាទអូខេអញ្ចឹងយើងកន្លែងមកមើលទៀតបាទមកជុំរបស់វាបាទវា design មកជាមួយនឹងជ័រនេះមួយបាទហើយជ័រពណ៌ខ្មៅបាទបាទហើយកុងតាក់របស់វានៅផ្នែកខាងក្រោយបាទមានសញ្ញាបាទសញ្ញានេះសញ្ញាបើកបាទហើយហុញទៅនេះសញ្ញាបិទលេខ0នេះបិទហើយសញ្ញាបាទលេខ1នេះគឺបើកណាអូខេបិទបើកនៅហ្នឹងប្រវែងខ្សែគឺ2ម៉ែត្រកន្លះបាទប្រវែងខ្សែ2ម៉ែត្រកន្លះទីដូចរបស់វាបាទខាងលើនេះកុងតាក់សម្រាប់ចុចនៅពេលដែលយើងធ្វើការដោះដូរផ្លែណាអូខេហើយនេះគឺមានបាទទិសដៅរង្វិលជុំរបស់វាបាទអូខេបាទអញ្ចឹងចំពោះវីដេអូបើកប្រអប់ម៉ូទ័របាទឆាបលេខកូដ GA4031 ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនទាំងគ្នាបាទមានចំណាប់អារម្មណ៍ចង់ទិញយកទៅប្រើប្រាស់បងប្អូនទាំងគ្នាខមមិននៅខាងក្រោមវីដេអូហ្នឹងមកណាបាទអរគុណច្រើនបងប្អូនទាំងគ្នា